អូយអធ្យាស្រ័យបងអធ្យាស្រ័យដូរឈ្មោះនឹងចេញបងឈ្មោះនេះអត់សមទេ បងគួរតែដាក់ឈ្មោះបងអាដេរឆានឬមួយក៏អាព្រៃបានវាស៊ីជាមួយនឹង comment ដែលបងបាន comment មកនេះព្រោះអីដាក់មនុស្សចិត្តបុណ្យវាអត់ត្រូវហ្មងហ៎បងព្រោះឯ comment នេះជាមនុស្សចិត្តបាបបើមនុស្សដែលចិត្តបុណ្យពិតប្រាកដណាគេអត់ធ្វើអញ្ចឹងទេគេខ្លាចណាស់និយាយប៉ះពាល់អារម្មណ៍អ្នកដទៃទៅធ្វើឲ្យគេខូចចិត្តវាមានបាបអញ្ចឹងសូមអធ្យាស្រ័យបងដូរឈ្មោះចេញឲ្យស៊ីជាមួយនឹង comment បងកុំដាក់មនុស្សចិត្តបុណ្យអីអញ្ចឹងអត់ទេអត់ត្រូវហ្មងព្រោះអីចិត្តបងនៅមានបាបច្រើនណាស់អញ្ចឹងហើយគួរតែដាក់ដូចខ្ញុំថាអញ្ចឹងឈ្មោះអាដេរឆានឬមួយអាមនុស្សព្រៃអីទៅបានវាស៊ីជាមួយនឹង comment នឹងខ្លាំងល្អមែនតើម្នាយអើយហើយមក comment អញ្ចឹងអាសូរតែវីដេអូស្អីទៅបងប្អូនហើយគ្រាន់តែជាវីដេអូដែលខ្ញុំយកសំឡេងគេមកត្រាប់លេងអារឿងថាងគ្រាន់ទៅគ្រាន់តែអោបអីហ្នឹងណាគ្រាន់តែវីដេអូអញ្ចឹងហើយអាសូរតែខ្ញុំហ្នឹងឯងវាស្លៀកពាក់សិចស៊ីលិចលើលិចក្រោមទៅវាសំណំមនុស្សពាក់អាវយឺតឡើងកន្ត្រេកកន្ត្រាក់ហើយអាសំឡេងដែលខ្ញុំយកមកត្រាប់គេនិយាយលេងហ្នឹងក៏អត់មានពាក្យអីឆ្អះឆ្អូងអីដែរវាគ្រាន់តែជាពាក្យលេងសើចធម្មតាសាសងគ្នាសោះលេងស្រាប់តែមក comment បែបអញ្ចឹងហ្មងម៉ា